ទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាពហ្វ្រេស៊ីល្អសម្រាប់អ្នកអ្នកនាងអ៊ុំគុនធាបានបាត់បង់អ្វីៗអស់ជាច្រើនដូចជាទ្រព្យសម្បត្តិកិត្តិយសកេរ្តិ៍ឈ្មោះនិងបានបង់មនុស្សជាទីស្រឡាញ់ទាំងអស់នេះដែលធ្វើឲ្យអ្នកនាងអ៊ុំគុនធាបានដើរដល់ផ្លូវពិបាកមួយនៅក្នុងឆាកជីវិតតាំងជាចុងក្រោយនេះអ្នកនាងអ៊ុំគុនធាមានពាក្យប្រយោគអ្វីខ្លះបកស្រាយជូនទស្សនិកជនឲ្យអស់ចម្ងល់ ប៉ុន្តែពីបងបានទទួលការព្យាបាលនិងក្លាយជាអ្នកគំរូម្នាក់សម្រាប់ចែកចាយថ្នាំជូនទៅដល់សមាជិកអ្នកផ្ទុកមេរោគអេដឬក៏អ្នកកើតជំងឺអេដហើយយើងក្លាយជាជនគំរូមួយដែលយើងជាអ្នកសិល្បៈយើងក៏បានលុបបំបាត់នូវការខ្មាស់អៀនជាច្រើននៅក្នុងជីវិតរបស់យើងបន្ទាប់ពីយើងបានពួនរយៈពេលជាង10ឆ្នាំកន្លងមកចា៎ហើយរយៈពេលទាំងអស់ហ្នឹងបងមានតួនាទីសំខាន់ដែរនៅក្នុងសង្គមដើម្បីជួយលើកទឹកចិត្តរបស់គាត់ ให้สำหรับโกนระบอบองได้กวาดดังทากวาดมีนประตูเมโรเอทพองได้ผูกกวาดมีนไว้ดับปีชนำหายจึงกวาดอายหนึ่งแกอ่านอสอกวาดอายหนึ่งตัวบานการีนกวาดบานตัวการีนมันโดนมาด้านในสลานได้สลับลงเป็นทำไมสลับที่ประมาณให้บ้องสลับที่เปล่าสลับที่ปรมปีจ้าเอาไงประมาณเหมือนแต่ผู้ไอโกนเรียนให้วิจัยมันเนี่ยเตรียนสลามันเนี่ยมาเมินปีเนี่ยปีเมินให้สำหรับ ជីវភាពខ្ញុំក៏មានពិបាកដែរតែប៉ុណ្្នឹងក៏ទទួលយកបានដែរពួកឯងវាល្អជាងកាលខ្ញុំបេះតគួនរៀវខ្យងរៀវអីវាល្អជាងច្រើនបងចង់ឃើញកូនរបស់បងមានអនាគតល្អដោយការរៀនបានចប់ឬបានខ្ពង់ខ្ពស់ដែរទេចង់ពួកចំណុចហ្នឹងឃើញដឹកខ្ញុំទ្រាំរស់របស់ខ្ញុំ អត់ចង់មើលឃើញកូនចឹងខ្ញុំលេបថ្នាំខ្ញុំចង់ក៏ខ្ញុំដើរចូលឡានស្លាប់យូរហើយពេលដែលគាត់ដឹងថាគាត់មានជំងឺអេតហើយបងក៏មានជំងឺអេតតើគាត់ដែរចេះលើកទឹកចិត្តបងតាមរយៈសកម្មភាពឬក៏ពាក្យសម្ដីអ្វីដែរទេថ្ងៃហ្នឹងមិនថាខ្ញុំមមធំពីអារម្មណ៍ពីផ្លូវចិត្តទេអត់តន់មមល្អមែនតែនទេ ទោះបីយ៉ាងម៉េចក៏ធ្វើការក៏ដោយតែអារម្មណ៍ពិតអត់តន់មមធំមែនតែនទេតែនៅពេលដែលខ្ញុំពិបាកចិត្តម្ដងកូនតែយក Facebook បើកអាឃ្លីបណាសប្បាយសប្បាយឲ្យខ្ញុំមើលយ៉ាងទៅខ្ញុំក៏បានធូរព្រោះថ្ងៃបានកូនបានកូនពលួងច្រើន ចំណុចចាប់ផ្ដើមនៅក្នុងវិស័យសិល្បៈរហូតដល់ជីវិតមួយដែលធ្លាក់ដុនដាបដោយសារតែជំងឺរាតត្បាតគឺជំងឺដកាយសាហាវជំងឺអេតផ្ទាល់តែម្ដងបងទទួលពាក្យមាក់ងាយពាក្យដេះដៀលពីអ្នកដទៃក្នុងអារម្មណ៍បែបនេះគឺបងឈឺចាប់ខ្លាំងក្នុងកម្រិតណាដែរខ្ញុំឈឺចាប់ជាមួយនឹងទស្សនៈបដិច្រើនខ្ញុំឈឺចាប់ច្រើនឈឺចាប់ខ្លាំងណាស់នៅពេលដែលខ្ញុំបែកបាក់គ្នាទៅ ដែលសេះសេះល្អពីខ្ញុំទេខ្ញុំឡើយខ្ញុំឈឺចាប់ទោះបីសេះអាក្រក់ក៏ខ្ញុំមិនឆ្លើយសេះល្អក៏ខ្ញុំមិនឆ្លើយខ្ញុំសុខចិត្តលាក់ខ្លួនខ្ញុំឈឺចាប់នាំទស្សនៈបដីតសេះខ្ញុំឈឺចាប់ខ្លាំងមែនតើបងណែគិតថាជីវិតបងធ្លាក់ដល់ភាពដុនដាបដល់ម្លឹងដែរឬទេពីមុនមកដោយអារម្មណ៍ខ្ញុំអត់បានគិតពីចំណុចហ្នឹងសោះ អាឡ័យតបាក់ទឹកចិត្តនឹងមេរោគនឹងខ្លាំងដល់ចំណុចជើងសារទៅបានលងលើយហើយអត់គិតថាចឹងឯងខំតាំងអារម្មណ៍ទៅធ្វើការងារអីដើម្បីកុំឲ្យវាបាត់ស្ត្រេសអីតសម្បត្តិយើងនៅតដែលអីចឹងនៅមានចំណូលកុំឲ្យមានតែចំណាយអត់អាឡ័យថាយ៉ងចិត្តជាមួយនឹងមេរោគនឹងខ្លាំងក្នុងដំណាក់កាលនេះ ក្នុងកិច្ចបងផ្ទាល់បើសិនជាបងអាចបានប្រេសសម្ពាធទេវតាបងបងពិតជាត្រូវការជំនួយហើយបើសិនជាជំនួយនោះគឺបងយកមកធ្វើអ្វីខ្ញុំជំនួយចិត្តតែចង់បានក៏ប៉ុន្តែរងថ្ងៃបើសិនជាមានទស្សនិកជនជំនួយនឹងខ្ញុំក៏យកបើអត់ក៏អត់នឹងខ្ញុំអត់ចង់បានអីផង អ្វីដែលបងចង់បានជាជំនួយដែលបានលុយឬក៏អាហារស្បៀងឬក៏ជាជំនួយអាចអ្នកខ្លះក៏អាចមានទឹកចិត្តជំនួយកូនរបស់បងរៀនតាំងពីដើមរហូតដល់ចប់
សម្រាប់ថ្លៃបងសាលាប្រចាំខែប្រចាំឆ្នាំតើបងដែរមានក្តីបងប្រាថ្នាដល់កម្រិតហ្នឹងទេចង់បានអញ្ចឹងណាព្រោះអីខ្ញុំអត់មានសមត្ថភាពឲ្យកូនរៀនបានដូចថាវាពេញលេងតែខ្លួនឯងក៏ធ្វើទៅរួចទាំងដាប់ទៅដួសចង់បានខ្លាំងណាស់តែអត់ដឹងធ្វើម៉េចចាប្រសិនជាមានប្រិមិត្តរបស់យើងមិនថាជាមហាជនមិនថាជាទ្រូទេសនិកជនឬក៏ឯកឧត្តមលោកជំទាវឬក៏ប្រមុខដឹកនាំរាជរដ្ឋាភិបាលដែលគាត់មានបំណងចង់ជួយចានៅពេលដែលគាត់ឃើញក្តីលំបាករបស់បងបើសិនជាដល់កម្រិតនោះមែនតើបងនឹងមានអារម្មណ៍កម្រិតណាដែរនេះខ្ញុំសប្បាយចិត្តចង់ឲ្យបានគាត់ជួយទំនុកបម្រុងឲ្យកូនរៀនត្រឹមតែកូនរៀនតែបងភៀនភាពស្កប់ស្កល់ក្នុងជីវិតដែរចាស្កប់ស្កល់ហើយឲ្យតែបានកូនរៀនចាអញ្ចឹងសម្រាប់នាងខ្ញុំពិសេសរបស់ផ្ទាល់ជួសមកឲ្យក្នុងកម្មវិធីទុកបំភ្លឺហើយក៏ជាពិធីការនេះដែលកំពុងតែសម្ភាររបស់បងស្រីអ៊ំគុណធាផ្ទាល់នាងខ្ញុំសូមអំពាវនាវជូនទៅដល់ប្រជាពលរដ្ឋសង្គមទាំងអស់ចាមិនថាឯកឧត្តមលោកជំទាវឬក៏ប្រមុខរដ្ឋាភិបាលដែលមានចិត្តសប្បុរសធម៌កន្លងមកដែលលោកអ្នកមិនដឹងដោយសារតែគាត់មិនហ៊ានបញ្ចេញមុខនិយាយការពិតសង្ឃឹមថានៅពេលដែលគាត់បញ្ចេញមុខនិយាយការពិតសូមឯកឧត្តមលោកជំទាវប្រមុខរដ្ឋាភិបាលអាចនឹងមានក្តីអាណិតអាសូរគាត់ហើយអាចជួយទំនុកបម្រុងមិនចាំបាច់ទៅដល់អាហារស្បៀងប្រចាំថ្ងៃប្រចាំខែតែសូមតែជួយសម្រាប់ឲ្យក្មេងៗដែលជាកូនរបស់គាត់ទាំងពីររូបបានរៀនឲ្យបានចប់ដូចក្មេងៗដែលមានឪពុកម្ដាយដូចដតីទៀតគឺគាត់ស្កប់ស្កល់ហើយហើយនឹងខ្ញុំក៏សូមជូនពរឲ្យបងចាបន្ទាប់ពីបានសម្ភារក្នុងកម្មវិធីរបស់យើងខ្ញុំហើយមានអស់លោកដែលគាត់មានសទ្ធាសប្បុរសធម៌ជួយក្មេងទាំងពីរដែលជាកូនបង្កើតរបស់បងឲ្យបានរៀនចប់ខ្ពង់ខ្ពស់ដូចជាមានមុខមានមាត់ដូចក្មេងៗដតីទៀតដែលមានឱកាសនៅក្នុងការរៀនសូត្រខ្ញុំសប្បាយចិត្តនឹងខ្ញុំបានជឹងខ្ញុំដឹងអូយខ្ញុំនិយាយអីអត់ចាញ់ទេបើសិនជាបានកូនទាំងពីរនេះរៀនខ្ញុំនិយាយអត់ចាញ់ទេខ្ញុំសប្បាយចិត្តខ្លាំងណាស់អរគុណច្រើនសម្រាប់បងចាអញ្ចឹងអ្វីដែលបងចង់និយាយគឺបើសិនជាមានអ្នកណាចិត្តល្អឧបត្ថម្ភកូនរបស់បងរៀនបងពិតជាមានភាពស្កប់ស្កល់នៅក្នុងជីវិតរបស់បងហើយសប្បាយចិត្តឥតឧបមាបើទោះបីជីវិតបងដល់ដំណាក់កាលចុងក្រោយក៏បងមិនមានការព្រួយបារម្ភព្រោះមានអ្នកជួយកូនបងឲ្យរៀនចាខ្ញុំស្លាប់ទៅខ្ញុំបិទភ្នែកចិត្តមែនតើហើយជាសំណួរចុងក្រោយសម្រាប់កម្មវិធីហើយក៏សូមអរគុណដល់បងស្រីដែលបានហ៊ាននិយាយអ្វីដែលជារឿងរ៉ាវពិតកប់នៅក្នុងបេះដូងរយៈពេល10ឆ្នាំជាងមកហើយដែលមិនដែរមានកម្មវិធីណាសម្ភាសបងហើយបងហ៊ាននិយាយចេញពីដួងចិត្តយ៉ាងដូចនេះទេដូច្នេះជាចុងក្រោយតើបងមានអ្វីដែលជាការលើកទឹកចិត្តជាការសំណូមពរជាការគាំពារប្រជាពលរដ្ឋទាំងអស់ដើម្បីកុំឲ្យឈានចូលដល់ដំណាក់កាលផ្ទុកមេរោគអេដស៍និងការជំងឺអេដស៍ខ្ញុំមានតែពាក្យថានាងខ្ញុំអំពាវនាវឲ្យបងប្អូនទាំងអស់ដែលគាត់មានជាពិសេសបរោះបរោះចាឲ្យគាត់នៅពេលដែលគាត់ទៅដើរលេងខាងក្រៅអីចឹងឲ្យគាត់ចេះការពារខ្លួនឲ្យបានល្អឃើញគំរូនាងខ្ញុំហើយចាហើយនាងខ្ញុំចង់អំពាវនាវទៅដល់បងប្អូនដែលមានទុក្ខមានរោគអេដស៍ដូចនាងខ្ញុំចាតស៊ូឡើងនាងខ្ញុំក៏ខំប្រឹងតស៊ូដែរយើងតស៊ូទាំងអស់គ្នាយើងខំប្រឹងលេបថ្នាំឲ្យបានទៀងម៉ោងបើសិនជាទៅណាមកណាមានអ្នកមើងងាយស្អប់ខ្ពើមអីកុំខ្វល់ខំប្រឹងលេបថ្នាំយើងតស៊ូរស់ទាំងអស់គ្នាពីព្រោះអីហើយក៏អំពាវនាវដល់បងប្អូនដែលមានទុក្ខមានរោគអេដស៍ហើយអត់ហ៊ានបញ្ចេញមុខដូចនាងខ្ញុំចាសូមអញ្ជើញទៅបើកឆ្នាំនៅអង្គការ HS គាត់នឹងស្វាគមន៍រីករាយព្យាបាលថែទាំសុខភាពចាទាំងអស់ចាអរគុណសម្រាប់បងស្រីអ៊ុំគន្ធាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីតុកបំភ្លឺហើយហ៊ានអ្វីដែលចេញពីនិយាយអ្វីដែលចេញពីចិត្តនិយាយពីជីវប្រវត្តិនិងរឿងរ៉ាវពិតដែលឈានចូលដល់ដំណាក់កាលកាត់ជំងឺអេដស៍អាវ័យហើយសង្ឃឹមថានៅពេលដែលលោកអ្នកបានជ្រាបហើយអ្វីក៏ដោយដែលចេញពីមាត់មនុស្សម្នាក់ជាពិសេសបុគ្គលសម័យខ្លួនដែលគាត់ហ៊ាននិយាយគឺគាត់បាត់បង់ភាពខ្មាសអៀនហើយហើយគាត់ក៏ហ៊ានបញ្ចេញនៅអ្វីដែលជារឿងប៉ិតឲ្យអ្វីដែលភាពត្រូវការរបស់គាត់ត្រឹមតែម្យ៉ាងគាត់សូមឲ្យបងប្អូនប្រជាពលរដ្ឋកុំមាក់ងាយកុំស្អប់ខ្ពើមកុំជន់បណ្ឌិតបន្ថែនៅជីវិតដែលបានជួបប្រទះនៅរឿងអាក្រក់កើតជាមួយអេដក្នុងជីវិតទៅហើយជូនពរឲ្យបងមានកម្លាំងចិត្តស៊ូស៊ូស៊ូចាអ្នកខ្ញុំក៏សូមអរគុណដល់អង្គការថែទាំសុខភាពអ្នកផ្ទុកមេរោគអេដអង្គការ HS
ដែលបានផ្ដល់ថ្នាំឲ្យអ្នកផ្ទុកមេរោគអេដស៍ទាំងអស់ទូទាំងប្រទេសក៏សូមអរគុណហើយដែលបានផ្ដល់ការងារឲ្យខ្ញុំបានធ្វើការងារចាចាអរគុណបងចាដែលចំណាយពេលវេលាដែលមានតម្លៃចូលរួមក្នុងកម្មវិធីរបស់យើងនាងខ្ញុំនៅតែបន្តការលើកទឹកចិត្តមិនថាតែនាងខ្ញុំក្រុមការងារទាំងអស់របស់ My TV ប្រជាពលរដ្ឋក្នុងសង្គមនៅតែដឹងអំពីសុខទុក្ខរបស់បងបើទោះបីជាជំងឺរបស់បងធ្លាក់ដុនដាបដល់កម្រិតណាហើយអ្វីដែលបងបកស្រាយសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងនឹងយល់គ្រប់គ្រប់គ្នាមិនថានាងខ្ញុំមិនថាពួកគាត់ជូនពរឲ្យបងមានកម្លាំងតស៊ូនៅក្នុងជីវិតដើម្បីកូននិងអនាគតរបស់កូនបងទាំងពីរនាក់នាថ្ងៃអនាគតទៀតចាសសូមអរគុណសូមគោរពលាលោកសេនាងកញ្ញាជាទីគោរពនិងជាទីមេត្រីអ្វីដែលយើងបានធ្វើបတ်សម្ភារជាមួយនឹងបងស្រីអ៊ុំកន្ធាក៏ដល់ទីបញ្ចប់រឿងរ៉ាវប្រវត្តិជួចចត់ភាពតស៊ូរបស់គាត់ការធ្លាក់ខ្លួនដល់ដំណាក់កាលចុងក្រោយដែលគាត់អាចនឹងរើបំរះមកដល់ដំណាក់កាលនេះគឺជាអ្វីដែលយើងតែគួរកោតសរសើរគាត់ហើយនឹងលើកទឹកចិត្តគាត់ជាពិសេសនាងខ្ញុំក៏សូមលើកទឹកចិត្តសម្រាប់អ្នកកើតមេរោគអេដឬក៏ផ្ទុកមេរោគអេដនិងកើតជំងឺអេដគ្រប់គ្នាទាំងអស់ឲ្យមានភាពក្លាហានក្នុងការទៅបើកថ្នាំដើម្បីព្យាបាលខ្លួនកុំឲ្យធ្លាក់នៅក្នុងសភាពធ្ងន់ធ្ងរដោយបងអ៊ុំកន្ធាពីមុនមកនេះខ្ញុំជូនពរឲ្យសប្តាហ៍ថ្ងៃអាទិត្យបន្តបីជាតបន្តពីទស្សនានៅកម្មវិធីរបស់យើងទទួលបានរឿងរ៉ាវជីវចិត្តស្រក់ទឹកភ្នែកយ៉ាងណាក៏ដោយប៉ុន្តែភាពសប្បាយរីករាយនៅសង្គមគ្រួសារនីមួយៗនៅតែមានយើងនឹងជួបគ្នាតាមពេលវេលានឹងមកដល់នៅសប្តាហ៍ក្រោយៗទៀតសម្រាប់ពេលនេះនាងខ្ញុំនិងអ្នកបងអ៊ុំកន្ធាសូមអរគុណសូមគោរពលា